ឥឡូវនេះខ្ញុំបាទផ្ដើមជាដំបូងគឺខ្ញុំទូទាយឲ្យកូនចៅដែលកើតនៅឆ្នាំជូតបាទឆ្នាំជូតរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺជូតមិត្តជុំបាទជូតមិត្តជុំកិច្ចការងារលក់ដូររកស៊ីអីចាំស្ដាប់ទាំងអស់គ្នាណាខ្ញុំនឹងជំរាបជូនលោកអ្នកដែលកើតនៅឆ្នាំឆ្នាំជូតអញ្ចឹងលោកអ្នកដែលកូនចៅប្រុសស្រីដែលកើតឆ្នាំជូតរងចាំស្ដាប់ទាំងអស់គ្នាណាបាទពីព្រោះរាសីរបស់យើងនៅក្នុងថ្ងៃស្អែកនឹងលោកអ្នកដែលកើតឆ្នាំជូតគឺរាសីមិត្តជុំលេខសំណាងគឺលេខ3857ពណ៌សំណាងគឺពណ៌ស្វាយអញ្ចឹងកូនចៅណាដែលកើតឆ្នាំជូតសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ857ហើយនឹងពណ៌សំណាងគឺយើងពណ៌ស្វាយស្អែកប្រសិនបើលោកអ្នកមានសម្លៀកបំពាក់ពណ៌ស្វាយលោកអ្នកគួរពាក់អាវពណ៌ស្វាយដើម្បីយកលៀបដើម្បីយកជ័យដើម្បីយកហេងទាំងអស់គ្នាហើយលេខសំណាងគឺលេខ857អញ្ចឹងកូនចៃដែលកើតឆ្នាំជូតខមមិនលេខ857share video លោកគ្រូមហាជុំដាក់លេខ857 share video ប្រមាណដងឲ្យមានលៀបមានជ័យ share video ប្រមាណដងឲ្យហេងគឺ share video លោកគ្រូមហាជុំ3ដងបាទ share 3ដងគឺមានលៀបមានជ័យគឺហេង share 3ដងគឺមាននៅលៀបមាននៅជ័យមាននៅសេចក្តីសុខមាននៅសេចក្តីចំរើនអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានឹងកុំភ្លេចណា share video គ្រូមហាជុំ3ដងដាក់លេខ857នៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំជូតរាសីមិត្តជុំគឺកិច្ចការងារលក់ដូររកស៊ីរបស់បងប្អូនគឺមានភាពល្អប្រសើរបានន័យថាការលក់ដូរគឺលក់ដាច់មានភ្ញៀវមានអតិថិជនមានគេគាំទ្រចូលមកការងារមិនថាចំនួនជួញដូរមិនថាការរកស៊ីមិនថាមុខរបរអ្វីទេសម្រាប់លោកអ្នកដែលកើតឆ្នាំជូតគឺមានភាពល្អប្រសើរហើយបើនិយាយអំពីការធ្វើដំណើរទៅទីជិតទីឆ្ងាយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតគឺមានសុវត្ថិភាពមានសុវត្ថិភាពណាអត់មានបញ្ហាអីទេគឺមានសុវត្ថិភាពលោកអ្នកអាចអញ្ជើញទៅទីណាក៏បានដែរគឺមានសុវត្ថិភាពអត់មានការឆ្លោះប្រកែកអត់មានរឿងផ្សេងផ្សេងអត់មានបញ្ហាអីទេគឺលោកអ្នកមានសុវត្ថិភាពចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយបាទលោកអ្នកដែលកើតនៅឆ្នាំជូតសេចក្តីស្នេហាមានភាពផ្អែមល្ហែមសុខភាពល្អស្អែកនឹងលោកអ្នកកើតឆ្នាំជូតអត់ភ័យអត់ព្រួយរឿងឈឺរឿងគ្រុនរឿងមានបញ្ហាណាកើតឡើងទេគឺសុខភាពរបស់លោកអ្នកល្អសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតប៉ុន្តែអ្វីដែលជូតត្រូវតែព្រួយបារម្ភអ្វីដែលជូតត្រូវព្រួយបារម្ភគឺត្រូវមានចំនួនឆ្លោះគ្នាជាមួយនឹងបងប្អូនបាទជាមួយនឹងបងប្អូនជាមួយនឹងបងប្អូនអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតស្អែកនេះអ្វីអ្វីគ្រប់យ៉ាងគឺអត់មានបញ្ហាអីទេប៉ុន្តែអ្វីដែលមានបញ្ហានោះគឺបងប្អូនត្រូវមានចំនួនឆ្លោះគ្នាជាមួយនឹងបងប្អូនជាមួយនឹងសាច់ញាតិជាមួយអ្នកដតីអត់ឆ្លោះទេជាមួយអ្នកចិត្តខាងអត់ឆ្លោះទេប៉ុន្តែត្រូវឆ្លោះជាមួយនឹងបងប្អូន
អ្នកកើតឆ្នាំជូតទៅប្រយ័ត្នមានចំនួនឆ្លោះប្រកែកគ្នាជាមួយនឹងបងប្អូនមិនថាបងប្អូនបកើតមិនថាសាច់ថ្លៃមិនថាចដូនមួយមិនថាម្ដាយមីងឪពុកមីគឺលោកអ្នកកើតឆ្នាំជូតត្រូវតែប្រយ័ត្នឲ្យមែនតែនត្រូវតែប្រយ័ត្នបើមិនប្រយ័ត្នគឺលោកអ្នកនឹងមានរឿងឆ្លោះគ្នាហើយពីរឿងតូចទៅរឿងធំចឹងបើមានរឿងឆ្លោះហើយអត់ធ្មត់កុំឲ្យរឿងតូចទៅជារឿងធំណាកុំឲ្យរឿងតូចទៅជារឿងធំហើយបើសិនជាអត់ធ្មត់បានអានឹងគួរតែមានការអត់ធ្មត់គួរតែមានការអត់ធ្មត់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតពីព្រោះថាស្អែកនឹងត្រូវឆ្លោះគ្នាជាមួយនឹងបងប្អូនមិនដឹងឆ្លោះគ្នាជាមួយបងមិនដឹងឆ្លោះគ្នាជាមួយប្អូនមិនដឹងឆ្លោះគ្នាជាមួយមីងមិនដឹងឆ្លោះគ្នាជាមួយមៀមិនដឹងឆ្លោះគ្នាជាមួយម៉ែមិនដឹងឆ្លោះគ្នាជាមួយឪមិនដឹងឆ្លោះគ្នាជាមួយសាច់ថ្លៃមិនដឹងឆ្លោះគ្នាជាមួយសាច់ថោកគឺត្រូវតែឆ្លោះគ្នាថ្ងៃស្អែកហ្នឹងអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតត្រូវអត់ធ្មត់កុំតបតកុំមាត់កុំខ្វល់ណាថាអីមើលតែមិនស្រួលដើរចេញណាថាអីមើលតែមិនស្រួលដើរចេញណាលោកអ្នកដែលកើតនៅឆ្នាំជូតអញ្ចឹង calm down អង់គ្លេសគេហៅថា calm down calm down calm down បាទ calm down កុំឆ្លោះគ្នាកុំតបតណាថាអីថាទៅណានិយាយអីនិយាយទៅកុំគិតច្រើនអត់ប្រយោជន៍អត់បានការឆ្លោះទៅនាំតែខូចអារម្មណ៍ឆ្លោះទៅនាំតែពិបាកនៅក្នុងចិត្តអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គឺជាអ្នកកើតឆ្នាំជូតណាកុំភ្លេច comment នៅលេខសំណាងដែលគ្រូមហាជុំជំរំចិត្តសូមផ្ញើជីវិតរឿងពិតនឹងស្រីបានដាក់ឲ្យគឺលេខ857 comment លេខ857 share វីដេអូលោកគ្រូមហាជុំដាក់លេខ857 share ម៉ាន់ដងយកលៀប share 3ដង share ម៉ាន់ដងយកហេង share 3ដង share 3ដងអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ share 3ដងណាបាទសៀ3ដងសៀ3ដងសៀ3ដងបាទមានលៀបមានជ័យមានហេងសម្រាប់លោកអ្នកដែលកើតឆ្នាំជូតស្អែកនេះប្រយ័ត្នកុំឆ្លោះគ្នាជាមួយនឹងបងប្អូនសាច់ញាតិពីព្រោះជើងលេខគេថាត្រូវឆ្លោះគ្នាជាមួយសាច់ញាតិហើយអញ្ចឹងបងប្អូនកុំណាបាទកុំបាទឈ្មោះលោកគ្រូពីរស់ណាបាទលោកគ្រូមហាជុំជំរំចិត្តសូមផ្ញើជីវិតរឿងពិតនឹងស្រីឈ្មោះអញ្ចឹងឥឡូវអាប់ដេតតែកាលមុនតែឈ្មោះតែលោកគ្រូមហាជុំមួយម៉ាត់ទេឥឡូវថែមហីអាប់ដេតថែមហីបែរថាបន្ថែមឈ្មោះហីលោកគ្រូមហាជុំជំរំចិត្តសូមផ្ញើជីវិតរឿងពិតនឹងស្រីឲ្យស្ទឹងប្រៃប្រោះជួយជាសាក់សីអានឹងជួបបတ်កំពង់ធំជំរំចិត្តហ្នឹងខ្ញុំនិយាយលេងណាបងប្អូនណាបាទអញ្ចឹងអរគុណណាកូនចៅទាំងអស់គ្នាណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតខមមិនលេខសំណាង857សៀវីដេអូលោកគ្រូដាក់លេខសំណាង3ដងដាក់លេខ857គឺមានលៀបមានជ័យសុខសบายណាចង់បានលៀបចង់បានជ័យអត់ចម្លើយឆ្លើយថាចង់បើចង់ខមមិនលេខសំណាងលេខអី857សម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតបាទឥឡូវបញ្ចប់លោកអ្នកឆ្នាំជូតបន្តត្រឹមប៉ុណ្្នឹងចូលដល់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវបន្តដល់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវលេខសំណាងគឺលេខ655ពណ៌សំណាងគឺពណ៌លឿងរាសីក៏មធ្យមដែររាសីក៏មធ្យមដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវសូមខមមិនលេខសំណាងគឺលេខ655លោកអ្នកដែលកើតនៅឆ្នាំឆ្លូវសូម
comment លេខសំណាងគឺលេខ655លេខ655គឺជាលេខលៀបលេខសំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវចំណែកឯពណ៌សំណាងគឺពណ៌លឿងអង់គ្លេសគេហៅពណ៌ yellow អញ្ចឹងបងប្អូនកូនក្មួយណាដែលកើតនៅឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺរាសីលោកអ្នកក៏មធ្យមដែរលេខសំណាងគឺលេខ655ពណ៌សំណាងគឺពណ៌លឿងអញ្ចឹងបងប្អូនកូនក្មួយណាខមមិនលេខ655ហើយជួយ share វីដេអូលោកគ្រូ3ដងទៅដាក់លេខ655គឺជាលេខនាំលៀបនាំសំណាងនាំជ័យនាំជោគនាំសុខនាំចម្រើនជូនដល់បងប្អូនកូនក្មួយនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវកិច្ចការងារលក់ដូររកស៊ីទំនិញជំនួញជួញដូរលក់ចេញទិញចូលអីគឺมันមានបញ្ហាអីទេគឺល្អជំនួញជួញដូរអីអត់មានបញ្ហាទេល្អណាស់បាទមានលៀបមានជ័យមានចំណូលចូលមកមានគេហៅថាអតិថិជនចូលមកគ្រប់ត្រូវអីអីជាដើមអញ្ចឹងណាបាទលោកអ្នកកើតឆ្នាំឆ្លូវគឺថាមានអតិថិជនចូលមកគ្រប់ត្រូវមានគេស្រឡាញ់មានគេអាណិតមានគេជួយទិញអីអញ្ចឹងទៅអត់អីទេការលក់ដូរការរកស៊ីការធ្វើកិច្ចការងារផ្សេងផ្សេងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវគឺធម្មតាអត់មានអីខាតអត់មានអីធ្វើឲ្យយើងបាត់បង់ប្របាក់ចិត្តព្រួយចិត្តទេនៅថ្ងៃស្អែកហ្នឹងចំណែកឯការធ្វើដំណើរលោកអ្នកចង់អញ្ជើញទៅណាក៏ទៅណាទៅឲ្យតែមានលុយចាក់សាំងទៅដល់ជើងមេឃឆ្ងាយដល់ជើងមុខណាក៏ដោយទៅបានអត់មានបញ្ហាអីទេចំណែកឯគូស្នេហ៍ប្តីប្រពន្ធមានភាពផ្អែមល្ហែមបងស្រឡាញ់អូនអូនស្រឡាញ់បងបងស្រឡាញ់អូនអូនស្រឡាញ់បងមានសុភមង្គលមានសេចក្តីសុខនៅក្នុងជីវិតប៉ុន្តែបញ្ហាសុខភាពលោកអ្នកដែលកើតនៅឆ្នាំឆ្លូវមិនល្អទេបញ្ហាសុខភាពលោកអ្នកដែលកើតនៅឆ្នាំឆ្លូវមិនល្អទេ why i say មិនល្អ not good because លោកអ្នកឈឺនៅថ្ងៃស្អែកនៅថ្ងៃស្អែកលោកអ្នកដែលកើតឆ្នាំឆ្លូវជើងលេខគេប្រាប់ថាលោកអ្នកត្រូវឈឺលោកអ្នកខ្លះដែលកើតឆ្នាំឆ្លូវមិនបាច់ឈឺឈឺថ្ងៃហ្នឹងហើយថ្ងៃហ្នឹងឈឺនេះឈឺតាំងថ្ងៃ15មកអ្នកខ្លះឈឺតាំងថ្ងៃ14នោះបាទអញ្ចឹងលោកអ្នកទាំងអស់ដែលកើតនៅឆ្នាំឆ្លូវគឺស្អែកនេះ be careful ប្រយ័ត្នឈឺណាប្រយ័ត្នឈឺមែនគ្រូមហាជុំមកទាយដាក់ទំនាយដាក់បដាសាឲ្យកូនលោកឲ្យកូនចៅដែលកើតឆ្នាំឆ្លូវនឹងឈឺទេប៉ុន្តែជើងលេខគេថាឈឺអញ្ចឹងបើសិនជាថាជើងលេខឈឺយើងក៏សម្រួលចិត្តកុំឲ្យឈឺទៅថែរក្សាសុខភាពទៅបើយប់នឹងមើលតែក្តៅកទេមើលតែមិនសូវស្រួលទេដាក់ថ្នាំប៉ារ៉ាសេតាមុលដូនីប្រានមកគ្របទៅជាទៅណាលាបថ្នាំទៅជាទៅណាលែងអីហើយហើយអញ្ចឹងបងប្អូនកូនក្មួយកុំភ្លេចណាស្អែកនេះប្រយ័ត្នសុខភាពសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវប្រយ័ត្នសុខភាពប្រយ័ត្នឈឺហើយបើអ្នកណាអត់ឈឺសំណាងបើអ្នកណាឈឺអាហ្នឹងមិនដឹងទេបាទហើយត្រូវថែសុខភាពយប់នេះឆាប់ចូលដេកមើលគ្រូមហាជុំហើយកុំចុចទូរស័ព្ទទៀតដេកលងលក់ស្កប់ស្កល់ស្អែកឡើងក្រោកពីទំនេកគិតល្អធ្វើល្អសាងល្អជួបនៅសេចក្តីល្អមានលៀបមានជ័យមានលុយហូរចូលចឹងបងប្អូនកូនក្មួយទាំងអស់ណាបាទកុំភ្លេចខមមិនលេខសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវលេខប្រមាណកូនមិញលេខ655ពណ៌សំណាងពណ៌លឿងអញ្ចឹងស្អែកលោកអ្នកដែលកើតឆ្នាំឆ្លូវគឺប្រយ័ត្នឈឺប្រយ័ត្នឈឺណាស្អែកណាបាទប្រយ័ត្នឈឺអញ្ចឹងបើសិនជាលោកអ្នកឈឺ
អានឹងមិនដឹងទេប៉ុន្តែបានប្រាប់មុនថាកុំឲ្យឈឺអញ្ចឹងកុំឈឺណាបាទកូនមីមីឈឺមែនហើយលោកគ្រូឈុតណាស់បាទឈុតណោះបាទឈុតណាស់ឈុតមែនតែនត្មងបាទឈុតមែនតែនកូនណោះឈឺមែនឥឡូវបើឈឺឈឺតើកូនអីទេយើងក៏នេះទៅណាបាទក៏តាមនឹងទៅកូនណាបាទក៏តាមនឹងទៅមិនអីទេឥឡូវនេះលោកអ្នកដែលកើតឆ្នាំខាឆ្នាំឆ្លូវលេខសំណាងគឺលេខ655ណាពណ៌សំណាងគឺពណ៌លឿងរាសីមធ្យមប្រយ័ត្នឈឺនៅថ្ងៃស្អែកបន្ទាប់មកទៀតខ្ញុំសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំឆ្លូវកូនចៅដែលកើតនៅឆ្នាំឆ្លូវអេសុំទោសកូនចៅដែលកើតនៅឆ្នាំខាលដល់វេលាដែលកូនចៅកើតឆ្នាំខាលហើយបាទចម្រើនឥតលោកពុកអីលូវសង្ហាខ្លាំងណាស់អរគុណកូនដែលបានឲ្យពោឲ្យជ័យជូនពោពុកណាពុកជូនពោកូនសុខសប្បាយឥតចម្រើនថៃកែទូរស័ព្ទនៅផ្សារទួលទំពុងកូនធွာខ្ញុំណាបាទគឺគេលក់ទូរស័ព្ទនៅផ្សារទួលទំពុងយីហោគេឈ្មោះចម្រើនពេជ្រយីហោគេឈ្មោះចម្រើនពេជ្របងប្អូនបាទចម្រើនពេជ្រគេហ្នឹងគេលក់ទូរស័ព្ទអូគឺថាល្អល្អហើយតម្លៃថោកបងប្អូនណាចង់ទិញទូរស័ព្ទពីចម្រើនពេជ្រហ្នឹងគឺអាចទៅទិញទៅហើយប្រាប់ថាខ្ញុំកូនសិស្សលោកគ្រូមហាជុំគេ discount ឲ្យគេអត់លក់ចំណេញទេគេលក់តម្លៃថោកបាទតម្លៃវាមិនមែនថោកហួសទីផ្សារទេតម្លៃវាគេលក់មិនកោហើយគេបន្ថែមនៅគ្រឿងបន្ថែមអេសេសរីអីចឹងទៅណាអញ្ចឹងអ្នកណាចង់ទិញទូរស័ព្ទទិញអីចង់បានតម្លៃថោកលក់ទិញស្រួលលក់ស្រួលគឺចម្រើនពេជ្រចម្រើនពេជ្រលក់ទូរស័ព្ទដៃផ្សារទួលតពុងបងប្អូនជីពីចំហៀងវត្តនេះទៅជីពីចំហៀងវត្តស្អីគេវត្តមហាមន្ត្រីទៅត្រង់ទៅឆ្លងស្ទប់បុកទទួលតពុងទៅចិត្តដល់ផ្សារទួលតពុងបងប្អូនឃើញស្ដាំដៃចម្រើនពេជ្រលក់ទូរស័ព្ទហ្នឹងជួយទិញទូរស័ព្ទគ្នាទៅបាទដើម្បីវាតម្លៃថោកចង់ទិញទូរស័ព្ទឆាតតាកតោងចម្រើនពេជ្រចឹងទៅទិញទូរស័ព្ទទៅគេលក់ឲ្យធូដឹងថាខុសគ្នានៅខាងក្រៅហើយកន្លែងផ្សេងឧបមា350កន្លែងចម្រើនពេជ្រលក់330អីទេចឹងជួយទិញគ្នាទៅណាបងប្អូនណាបាទជួយប្រម៉ូតឲ្យទៅព្រោះខ្ញុំទិញទូរស័ព្ទកន្លែងគាត់ដែរគាត់លក់ឲ្យថោកបាទចឹងអរគុណណាកូនចៅទាំងអស់គ្នាឥឡូវនេះខ្ញុំសុំទាយដល់កូនចៅដែលកើតនៅឆ្នាំខាលវិញម្ដងបាទគឺរាសីរបស់លោកអ្នកថ្ងៃស្អែកក៏មធ្យមដែរសម្រាប់លោកអ្នកដែលកើតឆ្នាំខាលលេខសំណាងគឺលេខ119លេខសំណាងដែលកូនចៅកើតឆ្នាំខាលគឺលេខ119ពណ៌សំណាងគឺមានពណ៌សរាសីមធ្យមលោកអ្នកដែលកើតនៅឆ្នាំខាលសូមខមមិនលេខ119ហើយសូមពាក់អាវសនៅថ្ងៃស្អែកប្រសិនបើលោកអ្នកអញ្ជើញទៅជួបភ្ញៀវជួបវិនិយោគរស៊ីលក់ដូរចំនួនជួញប្រែកុំភ្លេចពាក់អាវពណ៌សនៅថ្ងៃស្អែកគឺជាពណ៌លាបពណ៌សំណាងបាទគឺជាពណ៌លាបពណ៌សំណាងលោកអ្នកដែលកើតនៅឆ្នាំខាលសម្រាប់ការលក់ដូររកស៊ីគឺមិនសូវជាល្អប្រមាណទេនៅថ្ងៃស្អែកនេះលោកអ្នកអាចមានបញ្ហាស្មុគស្មាញខ្វល់ខ្វាយនៅក្នុងចិត្តអាចមានបញ្ហាខ្វល់ខ្វាយស្មុគស្មាញនៅក្នុងចិត្តគឺមិនសូវជាល្អប្រសើរប្រមាណទេ
ហើយការធ្វើដំណើរទៅទីចិត្តទីឆ្ងាយលោកអ្នកក៏ធ្វើទៅអត់មានបញ្ហាអីទេចំណែកឯបញ្ហាសុខភាពក៏អត់អីដែរចំណែកឯបញ្ហាស្នេហារវាងកំឡោះក្រមុំប្តីប្រពន្ធកូនចៅប្តីហើយនិងស្រីស្នេហ៍គឺល្អប្រសើរអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងពិបាកវេទនាកំព្រីកំព្រាចិត្តទេប៉ុន្តែឆ្នាំខាលលេខគេបានប្រាប់ថាធូម៉ូរ៉ូលោកអ្នកនឹងខាតលៀបលោកអ្នកដែលកើតឆ្នាំខាលស្អែកនឹងខាតលៀបអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលគឺលោកអ្នកត្រូវតែប្រុងប្រយ័ត្នជាទីបំផុតគឺត្រូវប្រយ័ត្នខាតលៀបឧបមាថាលុយត្រូវចូលមកដល់ហើយវាអាចខុសបាត់ទៅវិញលៀបដែលចូលមកដល់ហើយគឺវាអាចបាត់ទៅវិញអ្វីអ្វីគ្រប់យ៉ាងវាអាចប្រែប្រួលមិនទៀងអញ្ចឹងមានតែការប្រុងប្រយ័ត្នមួយគត់ដែលធ្វើឲ្យយើងកើតឆ្នាំខាលហ្នឹងគឺត្រូវប្រុងប្រយ័ត្នអញ្ចឹងឆ្នាំខាលស្អែកគេថាប្រយ័ត្នខាតលៀបអញ្ចឹងរាល់ទង្វើនៃការធ្វើនៅអ្វីនីមួយនីមួយសូមឲ្យមានការប្រុងប្រយ័ត្នខ្ពស់បន្តិចសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចណាកូនណាបាទលោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងគឺសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចបាទប្រុងប្រយ័ត្នតិចទៅលោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងពីព្រោះស្អែកគេថាខាតលៀបគ្រូមហាចុងខាតលៀបហ្នឹងខាតលៀបអីទៅមិនដឹងដែរគេថាតែខាតលៀបគេលោលុយប្រងចូល $1,000,000ទៅវាថយទៅវិញអស់ទៅគេលោត្រូវឆ្នោតអីវាច្រឡំភ្លេចចាក់អញ្ចឹងទៅគេលោវាដើរទៅវាជ្រុះលុយបាត់ទៅឬមួយក៏លក់អីវ៉ាន់អាណាមកបន្លំបន្លែអញ្ចឹងទៅឬមួយក៏វាមានបញ្ហាណាផ្សេងផ្សេងកើតឡើងទៀតទៅអញ្ចឹងបងប្អូនកូនក្មួយណាដែលកើតនៅឆ្នាំខាលហ្នឹងគឺប្រុងប្រយ័ត្នជាទីបំផុតគឺប្រយ័ត្នខាតលៀបគឺប្រយ័ត្នខាតលៀបបាទប្រយ័ត្នខាតលៀបណាកូនណាបាទប្រយ័ត្នខាតលៀបលៀបហ្នឹងលៀបស្អីទៅលោកគ្រូមហាជុំបាទមិនដឹងដែរដឹងថាប្រយ័ត្នខាតលៀបតែប៉ុណ្្នឹងបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលគឺថ្ងៃស្អែកនេះត្រូវប្រយ័ត្នខាតលៀបបាទប្រយ័ត្នខាតលៀបណាកូនចៅណាខ្ញុំនិយាយតដែលតដែលខ្ញុំមិនមែននិយាយច្រើនអត់ប្រយោជន៍ទេប៉ុន្តែគ្រាន់តែខ្ញុំចង់ជម្រាបជូនថាប្រយ័ត្នខាតលៀបតែប៉ុណ្្នឹងឯងព្រោះលៀបហ្នឹងកាលណាតែលៀបចូលមកហើយវាស្ដាយវាខាតទៅវិញវាស្ដាយចឹងកូនចៅទាំងអស់គឺត្រូវប្រយ័ត្នខាតបងលៀបជ័យណាកូនណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលលេខសំណាង119ពណ៌សំណាងពណ៌សរាសីមធ្យមខមមិនលោកអ្នកដែលកើតឆ្នាំខាលខមមិនលេខ119ស៊ែរវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ1159នោមលៀបនោមជ័យនោមសុកនោមចម្រើនលុយកាក់មាសប្រាក់ហូរចូលណាបាទបើកទ្វារឡើងលុយហូរចូលហើយជូនពរទាំងអស់គ្នាបាទគ្រប់ឆ្នាំទាំងអស់ដែលកំពុងតែមើលការ live ហ្នឹងគឺលុយហូរចូលគ្រប់គ្នាណាដុល្លារហូរចូលគ្រប់គ្នាទ្រព្យសម្បត្តិហូរចូលគ្រប់គ្នាណាសេចក្តីសុខសុភមង្គលហូរចូលគ្រប់គ្នាបាទអញ្ចឹងអរគុណណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលបន្តមកទៀតគឺដល់លោកអ្នកដែលកើតនៅឆ្នាំថោះឆ្នាំថោះលេខសំណាងគឺលេខ294ពណ៌សំណាងពណ៌ចម្ប៉ាក្រៀមរាសីឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតនៅឆ្នាំថោះសូមខមមិនលេខសំណាងគឺលេខ294ពណ៌សំណាងគឺពណ៌ចម្ប៉ាក្រៀមរាសីឡើងខ្ពស់ត្រដែតបងប្អូនស្គាល់ចម្ប៉ាក្រៀមហ្នឹងណាបាទបងប្អូនស្គាល់ផ្កាចម្ប៉ាក្រៀមហើយមិនបាច់ចាំខ្ញុំប្រាប់ទេស្គាល់ពណ៌ចម្ប៉ាក្រៀមហើយអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះសូមលោកអ្នកខមមិនលេខ294ស៊ែរវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ294
សៀមម្ដងដាក់លេខ294សៀមម្ដងដាក់លេខ294សៀមម្ដងដាក់លេខ294ពណ៌សំនាងស្អែកពាក់អាវពណ៌ចំប៉ាក្រៀមចំប៉ាក្រៀមណាពណ៌អីទៅបងប្អូនមិត្តនារីប្រហែលជាស្គាល់ហើយពណ៌ចំប៉ាក្រៀមហ្នឹងខ្ញុំបាច់រាយរ៉ាប់ប្រាប់បងប្អូនទៀតទេអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះគឺរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអ្វីសពបែបយ៉ាងគឺមានភាពល្អប្រសើរខ្លាំងជាអណៃបាទមានភាពល្អប្រសើរគឺអត់មានបញ្ហាអីដែលមកធ្វើឲ្យបងប្អូនពិបាកធ្វើឲ្យបងប្អូនកើតទុកធ្វើឲ្យបងប្អូននឹងមិនសប្បាយចិត្តធ្វើឲ្យបងប្អូននឹងខ្វល់ចិត្តអីអត់មានទេគឺនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំថោះនឹងគឺល្អជោគជ័យរីកចម្រើនបើលក់ដូរលក់ដាច់ចឹងទៅមានភៀវមានអតិថិជនចូលមកច្រើនច្រើនចឹងទៅបរោស៊ីធ្វើអីជួបអ្នកចំនួនល្អជួបអ្នកទិញល្អមានលុយមានលៀបចូលមានការងារថ្មីមានដំណឹងល្អអីចឹងទៅសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះនឹងបាទសវត្ថភាពលោកអ្នកជិះឡានជិះម៉ូតូជិះកប៉ាល់ហោះជិះកាណូតជិះទូកឆ្លងស្ទឹងឆ្លងទលេឆ្លងផ្លូវលំផ្លូវដែកផ្លូវអាកាសផ្លូវទឹកផ្លូវសមុទ្រអីគឺល្អប្រសើរអត់មានបញ្ហាអីដែលធ្វើឲ្យរាំងស្ទះធ្វើឲ្យពិបាកធ្វើឲ្យមិនសប្បាយចិត្តសម្រាប់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំថោះនោះទេសេចក្តីស្នេហាក៏ល្អដែរអត់មានបញ្ហាអីទេផ្អែមល្ហែម I love you you love me ចឹងទៅ you love me me love you me love you you love me ចឹងទៅណាបាទ sweet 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 ចឹងទៅសុខភាពល្អ good health good health បាទសុខភាពល្អគ្រប់យ៉ាងចឹងទៅជោគជ័យរីកចម្រើនធ្វើអីក៏កាក់កោធ្វើអីក៏ជោគជ័យធ្វើអីក៏សំប្រកបសម្រាប់បងប្អូនកូនក្មួយទាំងអស់ដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះអញ្ចឹងលោកអ្នកកើតឆ្នាំថោះសូមខមមិនលេខសំណាងលេខប្រមាណមិញ294ស៊ែរវីដេអូ3ដងទៅដើម្បីឲ្យរាសីនឹងវាហេងដូចមាត់លោកគ្រូផុតទុកផុតភ័យផុតគ្រោះលេខ294ពណ៌សំណាងពណ៌អីទៅពណ៌ចំប៉ាក្រៀមពណ៌សំណាងពណ៌អីទៅពណ៌ចំប៉ាក្រៀមបាទអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតាមដានទស្សនាការឡាយហើយលោកអ្នកកើតឆ្នាំថោះកុំបង្អែបង្អង់យូរនាំខូចការខមមិនលេខសំណាងគឺលេខ294ពណ៌សំណាងពណ៌ចំប៉ាក្រៀមរាសីឡើងខ្ពស់តដែតណាបាទអញ្ចឹងសូមជូនពរឲ្យបានសុខបានចម្រើនរកស៊ីមានបានតិចតិចជុំសុខដុំរមនារកស៊ីជាតិជុំសុខយ៉ាងបន្តទៀតសូមទូទាយដល់កូនចៅដែលកើតនៅឆ្នាំរោងលោកអ្នកដែលកើតឆ្នាំរោងលេខសំណាងគឺលេខ688ពណ៌សំណាងពណ៌ទឹកមាសរាសីឡើងខ្ពស់ត្រដែតកូនចៅដែលកើតនៅឆ្នាំរោងសូមខមមិននៅលេខសំណាងគឺលេខ688លោកអ្នកដែលកើតនៅឆ្នាំរោងសូមខមមិនលេខសំណាងគឺលេខ688ស៊ែរវីដេអូលោកគ្រូ3ដងដាក់លេខ688លេខសំណាងលេខ688ពណ៌សំណាងពណ៌ទឹកមាសអញ្ចឹងបងប្អូនកូនចៅទាំងអស់ដែលកើតនៅឆ្នាំរោងណារាសីខ្ពស់តដែតពណ៌សំណាងពណ៌ទឹកមាសអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងរាសីរបស់លោកអ្នកនៅថ្ងៃស្អែកសំឡំមត់ថាល្អណាស់សំឡំមត់ថាល្អណាស់
ស្អែកនេះលោកអ្នកបើកភ្នែកឡើងសប្បាយចិត្តរីករាយមានលៀបមានជ័យហូរចូលបើមានលៀបមានជ័យហូរចូលក៏រីករាយដែរមានដំណឹងល្អមានគេមកប្រវល់បណ្ដាក់ទុនរកស៊ីមានលៀបមានជ័យសុខសប្បាយសំណាងល្អអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងលេខសំណាង688ណាខមមិនឲ្យលឿនសែឲ្យលឿនអ្នកណាខមមិនបានមុនគេសែបានមុនគេអ្នកនោះគឺហេងអ្នកនោះគឺមានលៀបមានជ័យហើយអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរោងលេខសំណាង688ពណ៌សំណាងគឺពណ៌ទឹកមាសរាសីឡើងខ្ពស់តដែតនៅថ្ងៃស្អែកនេះលោកអ្នកប្រកបកិច្ចការងារអីធ្វើអីក៏បានល្អបានជោគជ័យបានរីកចម្រើនមកដែរអត់មានបញ្ហាណាដែលរាំងស្ទះអត់មានបញ្ហាណាដែលធ្វើឲ្យយើងនឹងកើតទុក្ខពិបាកចិត្តមិនសប្បាយមិនរីករាយមិនអីទេអញ្ចឹងបងប្អូនកូនក្មួយណាដែលកើតនៅឆ្នាំរោងបាទប្រញាប់ឡើងខមមិនលេខ688ហើយ share វីដេអូដាក់លេខ688ទាំងអស់គ្នាណាលៀបជ័យលៀបសំណាងចូលមកផ្ទួនផ្ទួនសុខភាពក៏ល្អការធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏មានភាពល្អប្រសើរដែរអត់មានបញ្ហាអីណាទៅអូអ្នកកើតឆ្នាំរោងស្អែកព្រួយចិត្តទេអត់ទេណាស្អែកសប្បាយចិត្តស្អែករីករាយសុខភាពល្អស្នេហាក៏ល្អដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងសប្បាយចិត្តរីករាយកូនត្រៀមខ្លួនទទួលយកលាភត្រៀមខ្លួនទទួលយកជ័យត្រៀមខ្លួនទទួលយកនៅសេចក្តីសុខសេចក្តីចម្រើនហើយក៏ត្រៀមខ្លួនទទួលយកនៅភាពហេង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 ហើយក៏មានបានទាំងអស់គ្នាអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងចង់មានឯអត់ហើយចង់ឲ្យរាសីនឹងល្អដូចមាត់លោកគ្រូមហាជុំឯអត់ចង់បើចង់ខមមិននៅលេខសំណាងទៅលេខប្រមាណ688 share វីដេអូគ្រូមហាជុំមួយទៅអី share ដើម្បីអី share ដើម្បីឲ្យហេងខ្លួនឯងទេឯងចង់ share លឿនលឿន share 3ដង share ដាក់លេខ688សម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងអញ្ចឹងលោកអ្នកកើតឆ្នាំរោងលេខសំណាង688ណាកូនណាបាទជូនពរជូនជ័យសុខសប្បាយសំណាងល្អទាំងអស់គ្នារីកចម្រើនទាំងអស់គ្នាណាបាទបន្តមកទៀតចប់ពីរោងចូលដល់មសាញ់ចូលដល់មសាញ់លោកអ្នកដែលកើតនៅឆ្នាំមសាញ់រាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរលេខសំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមសាញ់គឺលេខ691ពណ៌សំណាងគឺពណ៌ស្ពៃជ្រក់បាទលោកអ្នកដែលកើតឆ្នាំមសាញ់លេខសំណាងគឺលេខ961ពណ៌សំរាងគឺពណ៌ស្ពៃជ្រក់រាសីលោកអ្នកឡើងខ្ពស់ត្រដែតឆ្នាំមសាញ់លេខសំណាងគឺលេខ600961សំតូនហើយមិញខ្ញុំអានច្រឡំកូនលេខសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំមសាញ់គឺលេខ6961លេខសំណាងដែលលោកអ្នកកើតឆ្នាំមសាញ់គឺលេខ961មិនមែន691ទេសំតូនណាបាទគឺលេខ961អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមសាញ់គឺលេខសំណាងគឺលេខ961ណាពណ៌សំណាងគឺពណ៌ស្ពៃជ្រក់នៅថ្ងៃស្អែកនេះលោកអ្នកដែលកើតឆ្នាំមសាញ់គឺអត់ខ្វល់ចិត្តអត់ពិបាកចិត្តអត់កើតទុក្ខអត់រីករាយគឺថាស្អែកនឹងគឺថាអត់មានរឿងអីដែលគួរឲ្យស្មុគស្មាញទេលោកអ្នកដែលកើតឆ្នាំមសាញ់ហ្នឹងគឺស្អែកហ្នឹងអត់មានអីដែលគួរឲ្យលោកអ្នកស្មុគស្មាញទេបាទគឺអត់មានអីដែលលោកអ្នកស្មុគស្មាញទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមសាញ់ហ្នឹងគឺលោកអ្នកនឹងមានភាពល្អប្រសើរខ្លាំង
ដោយសារតែរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់ហ្នឹងគឺល្អគឺល្អណាស់បាទគឺល្អណាស់អញ្ចឹងការងារលក់ដូររកស៊ីលក់ចេញទិញចូលអីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងគឺសូមឲ្យលោកអ្នកសប្បាយចិត្តហើយរីករាយស្អែកហ្នឹងសូមលោកអ្នកពាក់អាវពណ៌ពណ៌អីពណ៌ស្បៃជ្រូកគឺដើម្បីនាំលាភគឺដើម្បីនាំជ័យគឺដើម្បីនាំសុខគឺដើម្បីនាំចម្រើនបាទគឺដើម្បីនាំចម្រើនដល់យើងណាព្រោះស្អែកនេះរាសីយើងឡើងខ្ពស់ធ្វើអីក៏កាក់កោធ្វើអីក៏រីកចម្រើនដែរអត់មានអីដែលរាំងស្ទះអត់មានអីដែលពិបាកអត់មានអីដែលធ្វើឲ្យយើងនឹងរីករាយឬមួយក៏សំទោសអត់មានអីដែលធ្វើមិនឲ្យយើងរីករាយទេហើយអត់មានអីដែលធ្វើឲ្យយើងកើតទុកទេហើយក៏អត់មានអីដែលធ្វើឲ្យយើងពិបាកចិត្តដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់លេខសំណាម961ណាពណ៌សំណាមពណ៌ស្បៃជ្រូកស្អែកនេះដេកត្រៀមទទួលលាបនៅយប់នេះបានថាយប់នេះយើងគេងស្អែកឡើងយើងភ្ញាក់ឡើងថ្ងៃថ្មីថ្ងៃ16ខែកញ្ញាយើងមានលាបយើងមានជ័យយើងសប្បាយយើងរីករាយអញ្ចឹងទេវតាក៏ឲ្យលាបដល់យើងយើងក៏ឲ្យលាបដល់ខ្លួនឯងហើយយើងចែករំលែកបន្តទៅកាន់អ្នកដទៃទៀតអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតាមដានទស្សនាការ live របស់លោកគ្រូនៅក្នុងរាត្រីនេះបាទគឺសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូម comment លេខ961ហើយពណ៌សំណាងគឺពណ៌ស្បៃជ្រក់រាសីឡើងខ្ពស់ត្រដែតអញ្ចឹងអ្នកណាចង់រាសីឡើងខ្លះអ្នកជាពិសេសអ្នកកើតឆ្នាំម្សាញ់សូមខមមិនលេខសំណាងគឺលេខ961លេខ961ណាបាទហើយពណ៌សំណាងគឺពណ៌អីពណ៌ស្បៃជ្រក់បាទពណ៌ស្បៃជ្រក់ណាស្អែកនឹងណាលោកអ្នកទាំងប្រុសទាំងស្រីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺល្អប្រសើរមែនតែនអញ្ចឹងសូមជូនពរជូនជ័យដល់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ទាំងអស់សូមឲ្យបានលាភបានជ័យសូមឲ្យបានសុខឲ្យបានចម្រើនធ្វើអីក៏កាក់កោបធ្វើអីក៏រីករាយធ្វើអីក៏លុយហូរចូលដែរបាទលោកអ្នកដែលកើតឆ្នាំម្សាញ់ណាហើយកូនចៅដតៃទៀតមិនបាច់តន់សួរថាអឺគ្រូគ្រូឆ្នាំចមិនបាច់ឆ្នាំមមីមិនបាច់ឆ្នាំមែមិនបាច់សួរទេគឺខ្ញុំលោកគ្រូមហាជុំគឺខ្ញុំនឹងជម្រាបជូនកូនចៅតាមលេខរៀងឥឡូវដល់ម្សាញ់វិញតិចទៀតមមីមែវោករកាចកុលហីអញ្ចឹងបងប្អូនកុំខ្វល់ហើយបងប្អូនកុំព្រួយគង់តែដល់ទេបាទគង់តែដល់ទេអញ្ចឹងកុំភ័យមិនបាច់សួរទេគង់តែដល់ទេហើយបងប្អូនសួរខ្ញុំឆ្នាំជូតល្មិចដែរអានឹងចូលមកក្រោយគេខ្ញុំក៏មិនដឹងប្រាប់ថាម៉េចដែរព្រោះខ្ញុំឡាយរួចហើយនិយាយរួចហើយមានតែខ្ញុំឡាយចប់ចាំមើលម្ដងទៀតបាទខ្ញុំឡាយចប់ខ្ញុំមានដែរលុបវីដេអូចោលទេណាគឺកូនចៅអាចមើលបន្តទៀតកូនចៅអាចធ្វើអីមើលឡើងវិញទៅបាទអត់មានអីទេអត់ប្របាកទេមិនដូចសម័យទូរទស្សន៍ណាទូរទស្សន៍តែគេលេងហើយគឺលេងមានលេងទៀតហើយគេមិនអាចលេងឡើងវិញទេប៉ុន្តែបើសិនជាការឡាយនេះខ្ញុំឡាយខ្ញុំមិនដែលលុបទេខ្ញុំមិនដែលលុបទេគឺយើងអាចមើលឡើងវិញអញ្ចឹងមិនបាច់សួរទេមើលទុកឲ្យកូនមើលទុកឲ្យចៅទៅបាទហើយបងប្អូនកូនក្មួយដែលមានបញ្ហារឿងស្នេហាមានបញ្ហាស្នេហាឧបមាថាមានប្តីមានស្រីប្តីខូចប្តីវាចេះតែដើរចោលមិនមកផ្ទះ
ប្តីម្ដាយល្វីល្វល់ប្តីបើកលុយមិនអោយចេះទៅវក់ជាមួយនឹងស្រីវក់ជាមួយនឹងអ្នកខាងក្រៅផ្ទះចឹងយើងជាប្រពន្ធដើមឯងយើងព្រួយយើងបារម្ភចិត្តជាប្រពន្ធដើមមានពេលណាសុបាយចិត្តបើប្តីវាឡែងតែមានស្រីបើប្តីឡែងតែទៅរកស្រីរយងីឬមួយស្រឡាញ់អាមួយនឹងបានអីអញប្រពន្ធនឹងដែរស្រឡាញ់ឯងអ្នកបងដែរឯងប៉ុណ្្នឹងឯងនៅឯងនឹងមិនធ្វើបាបឯងទៀតនៅឯងនឹងមិនល្អដាក់អញទៀតអញស្រឡាញ់យកឯងធ្វើប្តីឲ្យបានមើលអូខេគ្រូមហាជុំជួយបានប្តីមានស្រីក៏ជួយបានស្រឡាញ់ប្រុសបានក៏ជួយបានទៀតបាទជួយបានលោកគ្រូមហាជុំឥឡូវនេះក៏បានស្លក្រមួនស័ក្តិសិទ្ធិបាទបានស្លនៅក្រមួនស័ក្តិសិទ្ធិថ្មីសម្រាប់ជូនដល់បងប្អូនកូនក្មួយបានស្លនៅក្រមួនស័ក្តិសិទ្ធិថ្មីសម្រាប់ជូនបងប្អូនកូនក្មួយអញ្ចឹងបងប្អូនកូនក្មួយណាដែលមានបញ្ហាខាងលើគឺបងប្អូនកូនក្មួយអាចតាក់ទងជាវក្រមួនស្នែស័ក្តិសិទ្ធិពីលោកគ្រូមហាជុំបានអញ្ចឹងបងប្អូនណាចង់ជាវអាចជាវយកទៅប្រើបានណាចំពោះអ្នកដែលមានស្រីចំពោះប្តីមានស្រីប្តីរត់ចោលគេមិនស្រឡាញ់គេមិនអីនឹងហើយជាពិសេសបងប្អូននារីនារីដែលធ្វើការយប់ធ្វើការនៅហាងធ្វើការនៅខារ៉ាអូខេចង់ឲ្យគេអាណិតស្រឡាញ់បានលុយធីបច្រើនអីច្រើនបងប្អូនអាចជាវក្រមួនស្នែងលោកគ្រូមហាជុំយកទៅលាបបានលាបចើមស្ដាំលាបចើមឆ្វេងលាបជើងសក់លាបបវេមាត់លាបឲ្យលុយហូរចូលលាបឲ្យមានលាបមានជ័យលាបឲ្យប្តីស្រឡាញ់លាបឲ្យប្តីមានស្រី100យើងវិញបាទអញ្ចឹងប្រកែស័ក្តិសិទ្ធិណាបងប្អូនណាអញ្ចឹងបងប្អូនកូនក្មួយណាដែលមានបញ្ហាដោយលោកគ្រូមហាជុំបានជម្រាបជូនតាក់ទងជាមួយនឹងបញ្ហាប្តីមានស្រីប្តីរត់ចោលឬមួយក៏យើងនឹងមិនសូវមានលៀបមិនសូវមានជ័យគេមិនសូវស្រឡាញ់គេស្អប់ច ਵਾਈ នាយមិនចូលចិត្តឬមួយយើងលក់ដូរគេគ្មានមុនស្នេហ៍មុខគ្មានណៅទៀនច ਵਾਈ នាយចេះតែស្ដីចេះតែថាគឺបងប្អូនកូនក្មួយអាចជាវនៅក្រមួនស្នេហ៍លោកគ្រូដែលលោកគ្រូបានស្លថ្មីមានក្លិនក្រអូប្រហើរមិនធំក្លិនបាទមិនធំក្លិនទេហើយបានបញ្ចុះនៅមុនអាគមគាថានៅក្នុងនឹងហើយអញ្ចឹងបងប្អូនកូនខ្មែរកូនក្មួយដែលមានជំនឿជឿលើលោកគ្រូមហាជុំកឡងមកហើយប្រើទៅមានលៀបប្រើទៅមានជ័យបងប្អូនចង់ប្រើទៀតអូខេដល់ពេលហើយណាកូនចៅណាបាទជាវយកទៅខ្ញុំទឹបនឹងស្លហើយប្រសិទ្ធីហើយអីរួចរាល់អស់ហើយអញ្ចឹងគឺបងប្អូនកូនក្មួយអាចជាវបានក្មួនស្នែស័ក្តិសិទ្ធិរបស់លោកគ្រូមហាជុំនឹងគឺយកទៅលៀបលៀបចើមលៀបប្រវេមាត់លៀបជើងសក់គឺស័ក្តិសិទ្ធអាចជួយបានដល់ឡៃខ្សែចង្កេះខ្សែចង្កេះសម្រាប់បងប្អូនកូនក្មួយណាដែលទៅធ្វើការក្នុងរូងខ្លាបានន័យថាអ្នកនៅជុំវិញផ្ទះហ្នឹងសិតតែពួកខ្លាសិតតែពួកចចកសិតតែពួកឆ្កែតាមខំតាមរោរឿងតាមព្យាបាទធ្វើអំពើដាក់យើងអានឹងបងប្អូនកូនក្មួយអាចជាវនៅខ្សែចង្កេះលោកគ្រូមហាជុំយកទៅពាក់បានអញ្ចឹងបងប្អូនកូនក្មួយណាចង់បានខ្សែចង្កេះហ្នឹងដើម្បីយកទៅពាក់ឲ្យមានលៀបមានជ័យលក់ដូរដាច់ការពីអំពើអំពន់ផ្លូវក្នុងផ្លូវងឹតគេច្នៃនិន្នាឈ្នានេះបងប្អូនអាចពាក់នៅខ្សែចង្កេះបានអាខ្លះវាខូចវាស្រឡាញ់ប្តីគេវាមិនមែនធ្វើស្នេហ៍ដាក់ប្តីគេណាវាធ្វើឲ្យប្តីប្រពន្ធគេឈ្លោះគ្នាធ្វើឲ្យប្រពន្ធនឹងមួម៉ៅក្តៅក្រហាយហ្មងប្រពន្ធដើមណា
ស្រីស្រីហ្នឹងគឺធ្វើធ្វើឲ្យប្រពន្ធហ្នឹងមួម៉ៃក្តៅក្រហាយហ្មងឃើញមុខប្តីស្អប់ជេរបចោលហ្មងចាមនុស្សប្រុសកាលណាទៅជេរបចោលគឺវាមិននៅចិត្តទេវាតរោស្រីស្នេហ៍បងសំឡាញ់បងសំឡាញ់ឡើងលលួយចឹងហ៎អញ្ចឹងដើម្បីការពារកុំឲ្យនាងនាងអស់ហ្នឹងវាធ្វើស្នេហ៍ដាក់យើងក្នុងនាមយើងជាប្រពន្ធដើមយើងមិនមែនចង់ប្រើពាក្យអសរោះដាក់ប្តីទេយើងមិនមែនចង់មួម៉ៃដាក់ប្តីទេប៉ុន្តែដោយសារវាមិនដឹងមិនឃើញមុខអាកាចាស់ហ្នឹងវាចេះតែក្តៅក្រហាយចេះឆ្លោះយើងអត់ដឹងការពិតគេធ្វើស្នេហ៍ដាក់គេដាក់ឲ្យយើងក្តៅក្រហាយគេបំបែកយើងណាបាទអញ្ចឹងយើងពាក់ខ្សែចង្កេះពាក់ព្រឹបព្រាបបាទដូចជាមន្តអាគមគាថាជួយយើងអញ្ចឹងគឺអត់មានអាណាមកធ្វើយើងទៀតទេបាទលោកគ្រូខ្ញុំពាក់ហើយហើយខ្សែចង្កេះហ្នឹងនៅតែប្តីខ្ញុំគេធ្វើស្នេហ៍អាហ្នឹងមិនដឹងពាក់ខ្សែចង្កេះពីណាផងគ្រូមិនដឹងហើយពាក់ខ្សែចង្កេះគ្រូមហាជុំទៅនេះគ្នាអាណាធ្វើចូលទេណាបាទអញ្ចឹងចង់បានអាចឆាតជួភេកជឿបានខ្សែចង្កេះហ្នឹងគឺអត់មានច្រើនទេអត់មានច្រើនទេណាមានតិចតួចតិចតួចតិចតួចស្ដួយស្ដើងអញ្ចឹងបងប្អូនណាចង់បានឆាតជួភេកសួរទៅតម្លៃម៉ានអីម៉ានព្រីសេវាដឹកដឹកឲ្យទូទាំងព្រះរាជាណាចក្រកម្ពុជានៅក្នុងខេត្តខណ្ឌជ្រោះច្រងច្រឡំដងអូកាឌីបរពតមាត់បរពាដងស្ទឹងតលេណាក៏ដោយក៏លោកគ្រូមហាជុំជំរំចិត្តសូមផ្ញើជីវិតរឿងពិតនឹងស្រីអាចដឹកជូនឲ្យបងប្អូនពាក់បានដែរណាអត់អីទេអញ្ចឹងបងប្អូនឆាតជួលភេកតំណាក់តំណងទៅណាគឺលោកអ្នកមានលៀបមានជ័យសុខសប្បាយសុខចម្រើនខ្សែចង្កេះខ្ញុំខ្ញុំដាក់នៅមុនអាគម2ប្រាប់ឲ្យហើយមុនមហានិយមមុនមហានិយមគេហៅថាស្នេហ៍ឲ្យគេអាណិតឲ្យគេស្រឡាញ់ឲ្យគេពេញចិត្តនឹងអធានការពារសត្រូវមេអធានការពារសត្រូវសត្រូវផ្លូវងឹតសត្រូវផ្លូវក្នុងផ្លូវភ្លឺណាវិនាសសាបសូន្យបាទអញ្ចឹងបងប្អូនណាដែលកំពុងតែជួបវិបត្តិជួបរឿងទាំងឡាយទាំងពួងដែលលោកគ្រូមហាជុំបានជំរាបជូនអញ្ចឹងបញ្ញាប់រុះរាន់តាន់ពេលវេលាឆាតចូលភេកជាវខ្សែចង្កេះជាវកមួនស្នែស័កសិទ្ធជាវមុនបានមុនជាវក្រោយអស់ហើយកុំឆ្ងល់ម្នាក់ពេលដែលនៅអត់ជាវពេលដែលអស់អើយលោកគ្រូមិនអស់អញ្ចឹងលោកគ្រូមិនអស់អញ្ចឹងអាណាដឹងបើវាអស់បាទលោកគ្រូមិនអស់អញ្ចឹងអស់ធ្វើមិនទៅអញ្ចឹងកូនចៅណាចង់បានបានចង់បានបានចង់បានទេហិចទៅបាទព្រោះថារបស់កាលណាតែគេល្អគេមិនសូវនិយាយទេគេអឺឲ្យអ្នកលក់ចឹងបងប្អូនណាចង់បានបានខ្សែចង្កេះលក់ត្រឹមខែ9នឹងទៀតទេជាវត្រឹមខែ9នឹងទេបាទលក់ត្រឹមជាវត្រឹមខែ9នឹងទេណាបងប្អូនណាបាទហើយបងប្អូនណាចង់ជាវតទៀតគេលោកខ្ញុំមានអារម្មណ៍ល្អខ្ញុំនឹកឃើញអីចឹងទៅខ្ញុំក៏ធ្វើទៀតទៅហើយបើសិនជាខ្ញុំនឹកឃើញទេក៏ខ្ញុំមិនដឹងដែរបាទប្រាប់តងខ្ញុំមិនដឹងដែរណាបាទអញ្ចឹងបងប្អូនកូនក្មួយគឺត្រូវតែគិតតាមនឹងទៅបើជឿប្រើបើមិនជឿទេអត់និយាយអញ្ចឹងត្មងបាទពីព្រោះថាអ្វីដែលយើងបានជំរាបជូនលោកអ្នកគឺយើងមិនដែលចង់បានប្រាថ្នាអ្វីពីអស់លោកទេយើងសុំតែម្យ៉ាងគត់គឺធ្វើយ៉ាងម៉េចឲ្យបងប្អូនកូនក្មួយទាំងអស់ទទួលបាននូវសេចក្តីសុខចម្រើនរុងរឿងធ្វើអីក៏កាក់កបធ្វើអីក៏រីកចម្រើនធ្វើអីក៏ល្អធ្វើអីក៏ប្រសើរណាបាទអញ្ចឹងបងប្អូនកូនក្មួយអាចជាវបានអាចជាវបានណាបាទជាវបានអញ្ចឹងតើឥឡូវនេះបងប្អូនកូនក្មួយយើងសូមបញ្ចប់រឿងនឹងប៉ុណ្្នឹងចុះហើយយើងសូមបន្តមកការទស្សន៍ទាយនៅជោគជតារាសីរបស់យើងជាបន្តទៀតបាទយើងសូមបន្តនៅជោគជតារាសីរបស់យើងបន្តទៀត
ម៉ាមីថ្ងៃនេះលេខសំណាងគឺលេខ712ពណ៌សំណាងពណ៌ប្រផេះរាសីមធ្យមលោកអ្នកដែលកើតឆ្នាំម៉ាមីលេខសំណាងគឺលេខ712ពណ៌សំណាងគឺពណ៌ប្រផេះលោកអ្នកដែលកើតនៅឆ្នាំម៉ាមីសូមលោកអ្នកខមមិននៅលេខសំណាងបាទលេខ712ហើយលោកអ្នកแชร์វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ712ហើយពណ៌សំណាងគឺពណ៌ប្រផេះចឹងសូមបងប្អូនកូនក្មួយទាំងអស់ណាបាទដាក់លេខ712ទៅលោកអ្នកដែលកើតឆ្នាំម៉ាមីហើយแชร์វីដេអូ3ដងដាក់លេខ712ហើយពណ៌សំណាងគឺពណ៌ប្រផេះបាទពណ៌ប្រផេះគឺជាពណ៌មានលាបគឺជាពណ៌មានជ័យជាពណ៌ហុងស៊ុយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម៉ាមីអញ្ចឹងលោកអ្នកដែលកើតឆ្នាំម៉ាមីនៅថ្ងៃស្អែកនេះលោកអ្នកគេហៅថាការលក់ដូររោស៊ីល្អប្រសើរមិនអីទេបាទលក់ដាច់ធម្មតាអីធម្មតាទាំងអស់អត់អីទេណាលុយហូរចូលស្អែកហ្នឹងហូរចូលបាទលុយធ្វើដំណើរមកចាប់យកមកអញ្ចឹងស្អែកឆ្នាំម៉ាមីហេងមានលាបមានជ័យហើយក៏សុខសប្បាយហើយក៏សំណាងល្អដែរលោកអ្នកដែលកើតឆ្នាំម៉ាមីប៉ុន្តែលោកអ្នកដែលកើតឆ្នាំម៉ាមីត្រូវប្រយ័ត្នណាស្អែកនឹងប្រយ័ត្នការធ្វើដំណើរមិនថាចិត្តមិនថាឆ្ងាយទេលោកអ្នកកើតឆ្នាំម៉ាមីត្រូវប្រយ័ត្នមានការប្រុងប្រយ័ត្នឲ្យមែនទែនបាទមានការប្រុងប្រយ័ត្នឲ្យមែនទែនប្រយ័ត្ននៅក្នុងការធ្វើដំណើរមិនថាលោកអ្នកធ្វើដំណើរទៅទីចិត្តទីឆ្ងាយទីណាក៏ដោយសូមឲ្យលោកអ្នកមានការប្រុងប្រយ័ត្នបន្តិចនៅក្នុងការធ្វើដំណើរណាបាទលោកអ្នកដែលកើតឆ្នាំម៉ាមីប្រយ័ត្ននៅក្នុងការធ្វើដំណើរអញ្ចឹងលោកអ្នកដែលកើតឆ្នាំម៉ាមីប្រយ័ត្នការធ្វើដំណើរណាកូនណាបាទបើសិនជាអាចណាកុំចេញទៅណាអីស្អែកនឹងលោកអ្នកដែលកើតឆ្នាំម៉ាមី stay at home full day បាទ stay at home full day ស្នាក់នៅផ្ទះពេញមួយថ្ងៃទៅកុំទៅណាប៉ុន្តែបើខានបានលោកគ្រូខ្ញុំទៅត្រូវធ្វើការលោកគ្រូខ្ញុំត្រូវទៅយកកូនចេញពីសាលាលោកគ្រូខ្ញុំត្រូវទៅសាទិញម្ហូបអូខេ you can do it but be careful ណា but be careful លោកអ្នកទៅបានប៉ុន្តែលោកអ្នកត្រូវប្រុងប្រយ័ត្នប៉ុន្តែបើសិនជាផ្លូវឆ្ងាយលោកអ្នកកើតឆ្នាំម៉ាមីកុំគួរទៅអីស្អែកនឹងហើយបខានបានទេត្រូវបំពេញបេសកកម្មក្នុងនាមជាមន្ត្រីក្នុងនាមជាអ្នករ៉ូស៊ីឬមួយក៏ខានបានទៅដោយប្រយ័ត្នកុំបើកឡានខ្លួនឯងកុំជិះម៉ូតូធ្វើតកង់រកគេដុបកុំទៅណាម្នាក់ឯងដើរឲ្យមាន3ស្ដីឲ្យមាន4អញ្ចឹងសំណប់ចិត្តសំណប់បេះដូងទាំងអស់គ្នាកុំភ្លេចស្អែកហ្នឹងណាលោកអ្នកកើតឆ្នាំម៉ាមីហ្នឹងកុំទៅណាទៅណីឆ្ងាយអីវាអត់ល្អទេចឹងបានលោកគ្រូប្រាប់ថាលោកអ្នកសុទ្ធStay at home full day. Stay at home full day ណាបាទម៉ាមីហ្នឹងកុំទៅណាប៉ុន្តែបើចាំបាច់ខានបានត្រូវទៅអាហ្នឹងត្រូវតែប្រយ័ត្នប្រយែងខ្លួនអត់ប្រយ័ត្នខ្លួនឯងបាទប្រយ័ត្នអញ្ចឹងអរគុណណាស់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំម៉ាមីចូលមកដល់កូនចៅដែលកើតនៅឆ្នាំម៉ាម៉ែវិញម្ដងឆ្នាំម៉ាម៉ែលេខសំណាងគឺលេខ379លេខសំណាងគឺលេខ379ពណ៌សំណាងគឺពណ៌ផ្កាឈូករាសីមធ្យមលោកអ្នកដែលកើតនៅឆ្នាំម៉ាមែសូមលោកអ្នកខមមិនលេខសំណាងគឺលេខ379ព
ពណ៌សំណាងគឺពណ៌ផ្កាឈូករាសីមធ្យមបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំមិនមែនណាសូមខមមិនលេខសំណាងគឺលេខ379ពណ៌សំណាងពណ៌ផ្កាឈូករាសីមធ្យមថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំមិនមែនថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំមិនមែនលោកគ្រូមហាជុំសូមជម្រាបជូនថាការងារលក់ដូររកស៊ីរបស់លោកអ្នកដែលកើតនៅឆ្នាំមិនមែនគឺអត់មានបញ្ហាអីទេបាទលោកអ្នកដែលកើតនៅឆ្នាំមិនមែនគឺអត់មានបញ្ហាអីទេណាសម្រាប់កិច្ចការងារលក់ដូររកស៊ីអីហ្នឹងគឺល្អប្រសើរល្អប្រសើរណាបាទលោកអ្នកដែលកើតឆ្នាំមិនមែនគឺល្អអត់មានអីទេប៉ុន្តែអ្វីដែលលោកអ្នកត្រូវប្រុងប្រយ័ត្នគឺរឿងស្នេហាអ្នកដែលមិនទាន់មានប្តីអ្នកដែលមិនទាន់មានប្តីប៉ុន្តែមានសង្សារអ្នកដែលមានប្តីមានប្រពន្ធហើយឬមួយក៏អ្នកដែលមានគូកំណាន់ចិត្តលោកអ្នកស្អែកនឹងឆ្នាំមួយម៉ែបើមិនអត់ធ្មត់ទេបើមិនអត់ធ្មត់ទេបើមិនខំមុតសង្កត់ចិត្តទេគឺលោកអ្នកដែលកើតនៅឆ្នាំមួយម៉ែហ្នឹងឯងបាទគឺលោកអ្នកនឹងមានចំនួនឈ្លោះតោះតែងគ្នាជាមួយស្នេហាហើយជាមួយគូសង្សារហើយចឹងលោកអ្នកដែលកើតឆ្នាំមួយម៉ែណាប្រយ័ត្នប្រយែងមែនតែនរឿងពាក្យសម្ដីប្រយ័ត្នប្រយែងមែនតែនរឿងធ្វើអីក៏ដោយជាមួយនឹងគូស្នេហ៍ប្រយ័ត្នឈ្លោះគ្នាប្រយ័ត្នឈ្លោះគ្នាជាមួយសង្សារប្រយ័ត្នឈ្លោះគ្នាជាមួយប្តីហើយបើអត់ប្តីអត់សង្សារប្រយ័ត្នឈ្លោះគ្នាជាមួយអ្នកផ្ទះកូនចៅអីអញ្ចឹងទៅបាទប្រយ័ត្នមែនតើណាស្អែកប្រយ័ត្នឈ្លោះគ្នាប៉ុន្តែរឿងស្នេហាគឺជារឿងមួយដែលចាំបាច់បំផុតរឿងស្នេហាគឺជារឿងមួយដែលចាំបាច់បំផុតណាដែលកូនចៅទាំងអស់ត្រូវមានការប្រុងប្រយ័ត្នរឿងស្នេហាគឺចាំបាច់បំផុតអីបាទរឿងស្នេហាគឺរឿងដែលចាំបាច់បំផុតដែលយើងត្រូវតែប្រយ័ត្នរឿងគ្រោះសារអត់សូវអីហ្មងទេថ្ងៃស្អែកសម្រាប់លោកអ្នកដែលកើតឆ្នាំមួយម៉ែប៉ុន្តែអ្វីដែលលោកអ្នកត្រូវចាំបាច់បំផុតនោះគឺរឿងស្នេហាបាទអញ្ចឹងណាបងស្នេហ៍អូនចេះជាងអូនស្នេហ៍បងស្នេហ៍លុះសូនសងខាណាហ្នឹងពេលស្រឡាញ់គ្នាបងស្នេហ៍អូនជាងអូនស្នេហ៍បងស្នេហ៍លុះសូនសងខាពេលស្រឡាញ់គ្នាអញ្ចឹងប៉ុន្តែពេលឆ្លោះគ្នាអាចោលគេកាប់ជេរគ្នាអញ្ចឹងណាបាទអញ្ចឹងប្រយ័ត្នប្រយែងរឿងស្នេហាប្រយ័ត្នឲ្យមែនតែនសម្រាប់លោកអ្នកដែលកើតឆ្នាំមួយម៉ែហើយបើអ្នកអត់ស្នេហាទេលោកសងលយជីតាអាចារ្យអាហ្នឹងអត់អីទេបាទគ្មានស្នេហាគ្មានអីទេកុំទៅភ័យអត់អីទេណាបាទហើយអពើមាសគេថាគេអត់ស្នេហាជាងឈ្លោះមួយអាណាអាមអីទេចាំមើលអីទេណាកូនណាបាទអញ្ចឹងតាអរគុណកូនជូនពរសុខសប្បាយសំណាងល្អជោគជ័យរីកចម្រើនសម្រាប់កូនចៅកើតឆ្នាំមួយម៉ែកុំភ្លេចខមមិនលេខសំណាង379ពណ៌សំណាងពណ៌ផ្កាឈូកណាស្អែកពាក្យអាវពណ៌ភីងបាទស្អែកពាក្យអាវពណ៌ភីងអញ្ចឹងកូនចៅទាំងអស់កើតឆ្នាំមួយម៉ែពាក្យអាវពណ៌ភីងស្អែកបាទចប់ពីមួយម៉ែចូលដល់វើកវើកលេខសំណាងលេខ271ពណ៌សំណាងពណ៌ទឹកក្រូចរាសីមធ្យម
លោកអ្នកដែលកើតឆ្នាំវើកណាខមមិនលេខសំណាងគឺលេខ271ពណ៌សំណាងគឺពណ៌ទឹកក្រូចរាសីមធ្យមលោកអ្នកដែលកើតឆ្នាំវើកណាបាទសូមខមមិនលេខ271ហើយសូមស៊ែរវីដេអូលោកគ្រូដាក់លេខ271ស៊ែរ3ដងហើយស្អែកពាក់អាវពណ៌ទឹកក្រូចរាសីមធ្យមលោកអ្នកដែលកើតឆ្នាំវើកថ្ងៃស្អែកសូមជម្រាបសូមទៀនជ្រាបសូមជម្រាបលោកមេបាស្អែកនឹងប្រយ័ត្នបាត់របស់លោកអ្នកដែលកើតឆ្នាំវើកណាស្អែកប្រយ័ត្នបាត់របស់ណាកូនចៅណាបាទស្អែកប្រយ័ត្នបាត់របស់បាត់របស់របស់អីទៅគ្រូរបស់អីក៏ដោយឲ្យតែរបស់ដែលនៅគៀកខ្លួនទូរស័ព្ទមធ្យោបាយធ្វើដំណើរកបោបលុយឬមួយរបស់ស្អីផ្សេងផ្សេងហ្នឹងលោកអ្នកត្រូវប្រយ័ត្នមែនតើបាទត្រូវប្រយ័ត្នបើមិនប្រយ័ត្នទេលោកអ្នកខំបាត់ខាតបងហើយអញ្ចឹងលោកអ្នកកើតឆ្នាំវើកស្អែកប្រយ័ត្នបាត់របស់លុយកាក់ទុកឲ្យស្រួលបួលទូរស័ព្ទរបស់របរប្រើប្រាស់អីគឺទុកឲ្យស្រួលបួលបើមិនទុកឲ្យស្រួលបួលទេគឺបាត់របស់ហើយថ្ងៃស្អែកហ្នឹងអញ្ចឹងសូមផ្ដាំផ្ញើណាសូមគេហៅថារំលឹកសូមធ្វើម៉េចឲ្យមានការប្រយ័ត្នប្រយែងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវើកលេខសំណាងគឺលេខ271ពណ៌សំណាងពណ៌ទឹកក្រូចសូមជូនពរជូនជ័យសិរីសួស្តីវិបុលសុខមហាប្រសើរសំណាងល្អជូនដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់ណាបាទសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យជោគជ័យសូមឲ្យសុបាយជៀងអៀងខ្ញុំបាត់ហើយបាត់អីទៅជៀងអៀងបាទជៀងអៀងបាត់អីទៅឈ្មោះដោយឪពុកខ្ញុំជៀងអៀងណាបាទចឹងតាសូមជូនពរណាឲ្យសុខសុបាយឲ្យសំណាងល្អចុះបាទហេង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 មករាទីចូលចិត្តមើលលោកគ្រូឡាយពីរោះឡាយពីរោះទៀតជៀងអត់ពីរោះហើយឡាយពីរោះវិញណាបាទចឹងណាចឹងអរគុណណាកូនកូនណាបាទជូនពរសុខសប្បាយសំណាងល្អហេងហេងបន្តមកទៀតខ្ញុំសូមទួទាយជូនដល់កូនចៅដែលកើតនៅឆ្នាំរកាលោកអ្នកដែលកើតឆ្នាំរកាសូមខមមិនលេខសំណាងគឺលេខ918ពណ៌សំណាងគឺពណ៌បៃតងរាសីឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតឆ្នាំរកាណាបាទសូមលោកអ្នកខមមិនលេខសំណាងគឺលេខ918បាទលេខ918ពណ៌សំណាងពណ៌បៃតងរាសីឡើងខ្ពស់ត្រដែតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាបាទឆ្នាំរកាណាលេខសំណាងគឺលេខ918ពណ៌សំណាងគឺពណ៌បៃតងរាសីឡើងខ្ពស់ត្រដែតបាទរាសីឡើងខ្ពស់ត្រដែតណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាអញ្ចឹងលោកអ្នកដែលកើតឆ្នាំរកាលោកគ្រូមហាជុំសូមជំរាបជូនថាស្អែកនេះអ្វីអ្វីគ្រប់យ៉ាងគឺមានភាពល្អប្រសើរជោគជ័យហើយក៏រីកចម្រើនដែរអត់មានបញ្ហាអីដែលមករាំងស្ទះអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងបបាក់ចិត្តធ្វើឲ្យយើងនឹងមិនសប្បាយចិត្តទេគឺនិយាយរួមទៅគឺលុយហូរចូលលុយហូរចូលណាស្អែកធ្វើអីក៏កាក់កបធ្វើអីក៏រីករាយធ្វើអីក៏ជោគជ័យធ្វើអីក៏សប្បាយធ្វើអីក៏រុងរឿងធ្វើអីក៏ល្អដែរណាអត់មានបញ្ហាអីទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាគ
ឺល្អមែនតើណាស្អែកនឹងបាទអញ្ចឹងសូមជូនពរឲ្យកូនចៅទាំងអស់ដែលកើតនៅឆ្នាំរកានឹងសូមឲ្យបានជោគជ័យសូមឲ្យហេងសូមឲ្យមានលាភសូមឲ្យមានសំណាងបន្តមកទៀតសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំចឆ្នាំចលេខសំណាងគឺលេខ672ពណ៌សំណាងគឺពណ៌ក្រហមរាសីឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតនៅឆ្នាំចលេខសំណាងគឺលេខ672ពណ៌សំណាងគឺពណ៌ក្រហមពណ៌ក្រហមអង់គ្លេសហៅពណ៌ red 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 ណាបាទពណ៌ក្រហមពណ៌ក្រហមស្អែកពាក់អាវពណ៌ក្រហមណាគឺជាពណ៌លៀបគឺជាពណ៌សំណាងគឺជាពណ៌ជោគជ័យសម្រាប់លោកអ្នកដែលកើតនៅឆ្នាំចនៅថ្ងៃស្អែកនេះគឺហេងហេងមានលៀបមានជ័យសុខសប្បាយធ្វើអីក៏កាក់កោបធ្វើអីក៏រីកចម្រើនជោគជ័យដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំចស្អែកត្រៀមខ្លួនទទួលយកលៀបទទួលយកជ័យពាក់អាវពណ៌ក្រហមជោគជ័យណាបាទបាទអញ្ចឹងអរគុណណាកូនចៅសូមជូនពរឲ្យកូនចៅសំណាងល្អសូមជូនពរឲ្យកូនចៅរីករាយសូមជូនពរឲ្យកូនចៅធ្វើអីបានកាក់កបធ្វើអីគឺឲ្យកូនចៅរីករាយបន្តមកទៀតសូមកូនចៅដែលកើតនៅឆ្នាំកុលឆ្នាំកុលលេខសំណាងគឺលេខ159ឆ្នាំកុលលេខសំណាងគឺលេខ159ពណ៌សំណាងគឺពណ៌ផ្ទៃមេឃរាសីឡើងខ្ពស់ត្រដែតដូចគ្នាលោកអ្នកដែលកើតឆ្នាំកុលលេខសំណាង159ពណ៌សំណាងពណ៌ផ្ទៃមេឃរាសីឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតឆ្នាំកុលខមមិនលេខ159ស៊ែរវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ159បាទគឺរាសីរបស់យើងឡើងខ្ពស់ត្រដែតពណ៌សំណាងគឺពណ៌ផ្ទៃមេឃសម្រាប់លោកអ្នកដែលកើតឆ្នាំកុលពណ៌សំណាងគឺពណ៌ផ្ទៃមេឃពណ៌ផ្ទៃមេឃហ្នឹងពណ៌អាវនិស្សិតណាអាវនិស្សិតនិស្សិតគេទៅរៀនគេពាក់អាវពណ៌ផ្ទៃមេឃហ្នឹងឯងកូនបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលសូមលោកអ្នកខមមិនលេខ159ស៊ែរវីដេអូលោកគ្រូ3ដងដាក់លេខ159ពណ៌សំណាងពណ៌ផ្ទៃមេឃរាសីឡើងខ្ពស់តដែតអញ្ចឹងកិច្ចការងារលក់ដូររកស៊ីជំនួញជួញប្រែអីគឺល្អណាស់បាទស្អែកហ្នឹងគឺកូនបានជោគជ័យកូនបានរីកចម្រើនធ្វើអីក៏បានកាក់កបធ្វើអីក៏ហេងធ្វើអីក៏មានលាភមានជ័យដែរចឹងលោកអ្នកល្អជោគជ័យណាស្អែកណាបាទចឹងសូមជូនពរឲ្យកូនបានសុខបានចម្រើនទាំងអស់គ្នាណាហើយកុំភ្លេច share វីដេអូលោកគ្រូសម្រាប់លោកអ្នកដែលកើតឆ្នាំកុលណា share 3ដង share 3ដងដាក់លេខ159ជូនពរឲ្យកូនចៅទាំងអស់បានសុខបានចម្រើនរស់ស៊ីមានបានជាប្រជុំសុខដុមរមនាស្រឡាញ់គ្នាបើចាស់កោងខ្នងស្មោះត្រង់នឹងគ្នាស្រឡាញ់គ្នាកុំក្បត់គ្នាបាទចាប់ពីថ្ងៃនេះតទៅសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យហេងទាំងអស់គ្នាណាអាយុវណ្ណៈសុខៈពលៈចូលមានដល់កូនគ្រប់គ្នាសុខសប្បាយអរគុណណាស់សូមជម្រាបលាកូនចៅណាបាទរាត្រីនេះសូមប្រពន្ធនឹងចោះមិននិយាយយូរទៀតទេ